រដ្ឋាភិបាលឥណ្ឌូនេស៊ីកំពុងពិចារណាទិញអង្ករនិងផលិតផលកសិកម្មមួយចំនួនទៀតពីប្រទេសកម្ពុជាដើម្បីជំរុញកិច្ចសហការនិងកាត់បន្ថយអន្តរភាពទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរនៅក្នុង Facebook ផ្លូវការរបស់ក្រសួងពាណិជ្ជកម្មកាលពីម្សិលមិញបានដឹងថារដ្ឋាភិបាលឥណ្ឌូនេស៊ីតាមរយៈឯកអគ្គរដ្ឋទូតរបស់ខ្លួនលោកស៊ូឌីម៉ែនហាសែនបានបញ្ជាក់ប្រាប់រដ្ឋមន្ត្រីពាណិជ្ជកម្មកម្ពុជាលោកប៉ាន់សូសាក់ថាប្រទេសឥណ្ឌូនេស៊ីមានបំណងពង្រីកកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិស័យអន្តរជាតិផ្សេងៗទៀតជាមួយនឹងកម្ពុជាខណៈលោកលើកឡើងថារដ្ឋាភិបាលរបស់លោកនៅពេលនេះកំពុងពិចារណាទិញអង្ករនិងផលិតផលកសិកម្មមួយចំនួនទៀតពីកម្ពុជាផងដែរប្រជាជនឥណ្ឌូនេស៊ីមានជាង260លាននាក់ដែលជាប្រទេសមានប្រជាជនច្រើនជាងគេបំផុតទី4នៅក្នុងពិភពលោកដែលក្នុងមួយឆ្នាំត្រូវការអង្ករដើម្បីផ្គត់ផ្គង់ពលរដ្ឋប្រមាណ30លានតោននៅក្នុងឆ្នាំ2018នេះឥណ្ឌូនេស៊ីបានទិញអង្ករពីបរទេសប្រមាណជាង2លានតោនអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីស្វាគមន៍ចំពោះបំណងរបស់ឥណ្ឌូនេស៊ីនេះដោយថាវារឹតតែធ្វើឲ្យចំណងទំនាក់ទំនងរបស់ប្រទេសទាំងពីរកាន់តែរឹងមាំនិងផ្ដល់ប្រយោជន៍ឲ្យគ្នាកាន់តែច្រើនថែមទៀតបញ្ហាអង្គនេះគឺយើងធ្លាប់បានជួបជាមួយនឹងគាត់ហើយយើងក៏ចង់ឲ្យឥណ្ឌូនេស៊ីនឹងមានការទិញអង្គពីយើងឲ្យបានច្រើនដែរអញ្ចឹងនេះគឺជាទិសដៅសកម្មការផ្នែកសេដ្ឋកិច្ចរួមគ្នាទាំងពីរខ្ញុំគិតថាប្រសិនបើឥណ្ឌូនេស៊ីមានដំណងអញ្ចឹងអានឹងយើងស្វាគមន៍ហើយធ្វើកិច្ចការនេះរវាងផ្នែកឯកជននិងផ្នែកឯកជនរបស់ប្រទេសទាំងពីរដើម្បីធ្វើម៉េចនាំអង្គពីយើងនឹងចេញអគ្គលេខាធិការសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនយល់ថាជាការល្អដល់កសិករកម្ពុជាប្រសិនជាប្រទេសឥណ្ឌូនេស៊ីសម្រេចទិញអង្ករពីកម្ពុជាមែននោះខណៈលោកជំរញរដ្ឋាភិបាលយកចិត្តទុកដាក់ដោះស្រាយបញ្ហារបស់ពលរដ្ឋរួមមានដីធ្លីបច្ចេកទេសកសិកម្មនិងកម្ចីដល់កសិករផងដែរពិសេសគឺការផ្តល់នូវកម្ចីទុនសម្រាប់កសិករក្នុងការធ្វើស្រែចម្ការឲ្យបានសមស្របហើយធ្វើយ៉ាងម៉េចដើម្បីជំរុញឲ្យកសិករហ្នឹងគាត់អាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការគ្រប់គ្រងនិងផលិតក៏ដូចជាវិក្កយបត្រទៅកាន់ទីផ្សារអន្តរជាតិបើតាមក្រសួងពាណិជ្ជកម្មក្នុងឆ្នាំ2017ទំហំពាណិជ្ជកម្មកម្ពុជានិងឥណ្ឌូនេស៊ីនៅក្នុងឆ្នាំ2017មានទំហំ539លានដុល្លារអាមេរិកកើនឡើងជាង 20% បើធៀបទៅនឹងឆ្នាំ2016ក្នុងនោះការនាំចេញរបស់កម្ពុជាទៅកាន់ឥណ្ឌូនេស៊ីមានទឹកប្រាក់ប្រមាណ26លានដុល្លារអាមេរិកនិងនាំចូលពីឥណ្ឌូនេស៊ីវិញមានចំនួន514លានដុល្លារ